ទៅមុខព្រះថ្វាយជែកមួយស្និតនោះសុំស្អីពីព្រះអង្គនឹងមានបុណ្យនេះណាបាបហ្នឹងទូទឹកថេហ្នឹងហើយទឹកថេហ្នឹងឲ្យកើតបុណ្យហើយបើសាងតែបាបអញ្ចឹងឲ្យសុខមិនពាក្យថាសុំសុខប៉ុន្តែកំពុងកពូនសេចក្តីទុក្ខឃើញទេហើយបើមិនរៀនដឹងបញ្យល់ថាម៉េចទេបងប្អូនដឹងបញ្យល់ថាម៉េចទេយើងឃើញទេដូនតាយើងមីងមាយើងគាត់បន់ប្រាំងនឹងបន់តាំងគាត់នៅក្មេងរហូតដល់គាត់អាយុ7 8នៅតែបន់ហ្នឹងរំរ៉េតសូមជម្រាបសួរលោកគ្រូខ្ញុំរៀនចិត្តនឹងចេតសិកចប់អញ្ញសមាណាទាំង13ហើយនៅអកុសលនិងសោបនៈចេតសិកទៀតតែខ្ញុំមិនតន់ទាញប្រយោជន៍បានសោះចិត្តនៅតែគិតរវើរវាយគិតច្រើនពិបាកចិត្តតើត្រូវប្រតិបត្តិបែបណាទៅទាញប្រយោជន៍បានហ្នឹងហើយមែនតែនទៅបើសិនជារៀនដើម្បីទាញប្រយោជន៍ពីការរៀននឹងហ្មងណាដោយតាំងចិត្តអញ្ចឹងណាគឺកាន់តែឆ្ងាយពីប្រយោជន៍ហ្នឹងពីព្រោះអីពីព្រោះមកដោយអំណាចតណ្ហាយើងចង់បានផលពីការរៀនហ្នឹងអញ្ចឹងណាអញ្ចឹងបានខ្ញុំចេះតែដាស់តឿនថារៀននេះកុំយកតណ្ហាមករៀនតែយកតណ្ហាមករៀនឆាប់បាក់ទឹកចិត្តណារៀននេះវាមិនស្របតណ្ហាព្រោះតណ្ហាយើងចង់ចែកចង់ចោចង់ឲ្យចិត្តនឹងចែកចង់ឲ្យចិត្តនឹងចោពងបាក់ចិត្តជាពាក់លុយគេបាក់ចិត្តចង់អបអញរៀនចិត្តទៅសឹកឲ្យបាក់ឈប់បាក់ចិត្តមិនរួចហ្នឹងហើយអត់បានទេពីព្រោះអីពីព្រោះលក្ខណៈអកុសលទាំងអស់ហ្នឹងវាមានធាតុរបស់វាអញ្ចឹងគេរៀនឲ្យដឹងដែរមិនរៀនឲ្យឈប់បាក់ចិត្តណាឃើញទេរៀនឲ្យឃើញធម៌កើតពីបច្ច័យរៀនឲ្យដឹងតែព្រះថាម៉េចដល់តើព្រះអង្គថាមកយើងយកមកផ្ទៀងផ្ទាត់ទៅឃើញអាចង្វាក់នៃចិត្តចេតសិករូបនឹងវាត្រូវដូចព្រះអង្គថាអញ្ចឹងទៅវាជ្រះថ្លាទៅជ្រះថ្លាទៅអាតួជ្រះថ្លានឹងស្អីគេមិនកុសលហើយដល់កុសលវាទៅលៀងអីទៅលៀងអកិតច្រើនហ្នឹងទៅលៀងអបបាក់ចិត្តហ្នឹងហើយសទ្ធាវាមិនតាន់កើតផងឲ្យទៅឈប់បបាក់ចិត្តមិនកើតឃើញទេហ្នឹងហើយគឺទៅដោយសទ្ធាចឹងបានព្រះរាមាភិភាពព្រះអង្គត្រាស់ថាទ្វារនៃព្រះនិព្វានហ្នឹងបើកហើយសត្វដែលមានសោតៈហ្នឹងចូលបញ្ចេញនៅដៃគឺសទ្ធាមកចោះហ្នឹងហើយតែរៀនដោយតណ្ហាយើងខ្លាចតែច្រើនពេកទេខ្លាចតែច្រើនពេកជុំខ្ញុំរៀនចប់ស្អីគេចប់អកុសលចេតសិកហើយអញ្ញសមាណាហើយនៅសោមនៈទៀតហើយមកដល់ថ្ងៃនេះខ្ញុំមិនតាន់ដឹងឃើញស្អីផងស្អីអ្នកគិតនោះអកុសលចេតសិកហ្នឹងគិតនោះតួវិតកៈហ្នឹងតួកាមវិតកៈជាដើមហ្នឹងវាត្រេះថាអញបានអីមករៀនហ្នឹងវានៅតែអញហ្នឹងណាប៉ុន្តែបើរៀនដោយសទ្ធាជ្រះថ្លារៀនដោយតថាគតពោធិសទ្ធាណាគឺសទ្ធាជឿជាក់ទៅលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធគឺរៀនទៅគឺថាជ្រះថ្លាទៅជ្រះថ្លាទៅចិត្តហ្នឹងកាន់តែស្អាតទៅស្អាតទៅស្អាតទៅយូរទៅអាបបាក់ចិត្តហ្នឹងវាមិនដឹងទៅណាបាត់អស់ទៅណាយើងគ្មានទៅធ្វើវាទេប៉ុន្តែទឹកថ្មីវាហូរមកឧបមាថាដូចក្នុងអូមួយហ្នឹងវាខ្វល់ទឹកនឹងយូរហើយព្រោះវាបិទអត់ឲ្យទឹកថ្មីចូលដល់ពេលយើងបើកវង្វះនឹងភ្លៀងទឹកថ្លាវាហូរចូលមកយូរវាចេះតែហូរទៅហើយយើងបើកទទួលទឹកថ្មីមកតែរហូតទៅយូរទៅអាទឹកល្អនឹងទៅណាអស់ទៅប៉ុន្តែមែនតើយើងបើកយកតែទឹកថ្លាឲ្យហូរមកតាប៉ុន្តែវាមិនដែលធ្វើវាមិនធ្វើកិច្ចរបស់វាមិនអញ្ចឹងហ្នឹងហើយហើយដល់យើងអត់បើកឲ្យទឹកថ្មីចូលគោតែទឹកល្អនឹងដដែលវាបានតែល្អហ្នឹងឯងអញ្ចឹងបានមានមីងម្នាក់គាត់និយាយតាំងខ្ញុំនៅបួសឥឡូវគាត់នៅតែជ្រះថ្លាស្ដាប់ហ្នឹងគាត់ថាមុននឹងស្ដាប់ធัวយល់ហ្នឹងសេចក្តីទុករបស់គាត់ហ្នឹងសឹងថាភ្នំពីធ្ងន់ល្មិចហ្នឹងដូចថាស្ទើរមិនដឹងថាពរនាមិនចេញមិនដឹងពរនាមិនចេញតែគាត់ស្ដាប់ពិចារណាយូរប៉ុន្តែស្ដាប់ពិចារណាណាស្ដាប់ចេះតែស្ដាប់ពិចារណាយូរទៅគាត់ជ្រះថ្លានឹងធម៌គាត់ស្ដាប់យូរទៅវាត្រូវ
យូរគាត់ឆ្ងល់ថាមិនដឹងទុកហ្នឹងវាបាត់តាំងពីអង្កាលទៅវាអត់ដឹងវាលបបាត់ពីចិត្តគាត់ពីអង្កាលទៅទៀតវាបាត់ទៅនិយាយទៅក៏ហៅគាត់លឺទៅអូស្ត្រាលីយើងហ្នឹងហើយឃើញទេព្រោះគាត់អត់ខ្លាចស្ដាប់ច្រើនពេកទេឃើញទេស្ដាប់ទៅវាជ្រះថ្លាស្ដាប់ទៅវាជក់ចិត្តស្ដាប់ទៅវាត្រូវពិចារណាក្នុងជីវិតវាត្រូវអូអាហ្នឹងអញ្ចឹងតាអូវាសមហេតុអញ្ចឹងតាអញ្ចឹងតាព្រោះសេចក្តីទុកផ្លូវចិត្តរបស់យើងហ្នឹងវាចេះថាហេតុអីបានអញ្ចឹងវាអត់យល់ពីហេតុហ្នឹងណាដល់ស្ដាប់ទៅវាយល់ធัวកើតពីហេតុសិតតែសមហេតុផលរបស់វាបានកើតអញ្ចឹងទៅដល់អាតួសោបនៈធัวហ្នឹងវាកើតឡើងទៅដឹងថាអូអាហ្នឹងវាអញ្ចឹងបានអញ្ចឹងហ្នឹងណារបៀបដូចយើងដាច់ភ្លើងវាលោតកងតាក់យើងដឹងថាកន្លែងណាដាច់អញ្ចឹងណាវាមានទៅតោះអីទៅមើលទៅក្នុងហ្នឹងឃើញទេនឹងអញ្ចឹងហើយត្រូវធ្វើបែបណាហ្នឹងខ្ញុំគ្មានឧបាយថាធ្វើបែបណាទេគឺរៀនឲ្យយល់សិនហ្នឹងហើយលើកជាឧទាហរណ៍ដូចជា អ្នកមានទុកទាំងឡាយដែលច្រើនទៅជួបព្រះសម្មាសម្ពុទ្ធហ្នឹងឃើញទេគ្មានពីណាទៅសួរថាព្រះអង្គហើយតើខ្ញុំបដិបត្តិធម៌មិនទៅព្រះអង្គមានទេមានណាសួរចឹងគេចង់ដឹងថាព្រះអង្គនិយាយថាម៉េចហ្នឹងទៅស្ដាប់ហ្នឹងខ្លះទៅអង្គុយអង្គុយក្រោយគេស្ដាប់ជុំចឹងណាអញ្ចឹងណាអញ្ចឹងទេហ្នឹងដូចយើងកំពុងឆ្ងល់ចំណោតចឹងណាចំណោតមេរៀនគណិតវិទ្យាអីយើងឆ្ងល់ស្រាប់គ្រូបញ្យល់អូអញ្ចឹងសោះអញ្ចឹងសោះអីគិតវាមិនឃើញអីដល់អញ្ចឹងឆ្លាស់ដឹងទៅស្រួលមកអីចំណោតថ្នាក់ទី5នោះឲ្យយើងរៀនកខរៀនលេខ1លេខ2លេខ3ចុះមិនចឹងរៀនមកដល់នេះដោះមិនតាន់រួចទៀតរួចយើងរៀនមិនតាន់ចំកលឹះហ្នឹងហើយដល់កលឹះវាទៅអូស្រួលជាងបកចេកទៀតចិត្តដូចគ្នាចឹងដែរបាទចឹងពាក្យថាទាញប្រយោជន៍អីមិនបានហ្នឹងយើងមិនយល់ប្រយោជន៍ហ្នឹងទៀតប្រយោជន៍នេះស្អីឥឡូវចង់ទាញប្រយោជន៍អីមិនរៀនចេតសិកហ្នឹងបើតែប្តីទៅមានខាងក្រៅរៀនឲ្យប្តីមកវិញអញ្ចឹងមែនរៀនចេតសិកហ្នឹងកូនរៀនអត់ប្រកែស្រាប់យើងរៀនកូនរៀនប្រកែអញ្ចឹងមែនយើងទីចង់ទាញអាហ្នឹងទាញតាមណៃលោភៈទាញមិនក៏បានហើយប្រយោជន៍មែនទែនគឺត្រង់ដែលកុសលធម៌វាកើតគណៈរៀនហ្នឹងគណៈស្ដាប់ហ្នឹងតែគណៈរៀនគណៈស្ដាប់ហ្នឹងតួសទ្ធាតួបញ្ញាកើតអាហ្នឹងហើយជាតួប្រយោជន៍ទៅយកប្រយោជន៍អីជាងសទ្ធានិងបញ្ញាដែលវាកើតឡើងកំណត់ដឹងថាវាយ៉ាងម៉េចហ្នឹងអាហ្នឹងឯងជាតួប្រយោជន៍គឺតួកុសលធម៌ដែលវាកើតឡើងប្រកបដោយបញ្ញាហ្នឹងឯងហើយបើកុសលធម៌ប្រកបដោយបញ្ញាធ្វើឲ្យមនុស្សកើតទុក្ខយើងច្រើនច្រឡំគាត់ធ្វើបុណ្យច្រើនណាប៉ុន្តែគាត់បាក់ចិត្តណាអាពិបាកចិត្តហ្នឹងមិនមែនធ្វើបុណ្យទេមិនមែនកុសលទេអាតួពិបាកចិត្តហ្នឹងបាបតើរៀនតិចទៀតទៅដឹងហើយតួបាក់ចិត្តហ្នឹងស្អីមិនទោសៈចេតសិកហ្នឹងហើយបើទោសៈចេតសិកកើតតែរហូតហ្នឹងបុណ្យស្អីវាបាបហ្នឹងហើយទៅមុខព្រះថ្វាយជែកមួយស្និតហ្នឹងសុំស្អីពីព្រះអង្គហ្នឹងមានបុណ្យនេះណាបាបហ្នឹងតួទិដ្ឋិហ្នឹងហើយទិដ្ឋិហ្នឹងឲ្យកើតបុណ្យហើយបើសាងតែបាបអញ្ចឹងឲ្យសុខមិនពាក្យថាសុំសុខប៉ុន្តែកំពុងកពូនសេចក្តីទុក្ខឃើញទេហើយបើមិនរៀនដឹងបញ្យល់ថាម៉េចទេបងប្អូនដឹងបញ្យល់ថាម៉េចទេយើងឃើញទេដូនតាយើងមីងមាយើងគាត់បន់ប្រាំងនឹងបន់តាំងគាត់នៅក្មេងរហូតដល់គាត់អាយុ7 8នៅតែបន់ហ្នឹងជួបរឿងអីបន្តិចយំបែបបែមិនដែលមានទៅណារួចទេមែនទេមកពីអីថាមកពីអត់ធ្វើបន់មែនតែនមកហ្នឹងទៅតែបន់រាល់ថ្ងៃហ្នឹងនាំគ្នាថ្វាយគុំព្រះឯហ្នឹងមកពីគិតថាថ្វាយគុំព្រះទៅបានសេចក្តីសុខព្រះហ្នឹងអ្នកផលិតជារោងចក្រផលិតសុខឲ្យយើងលោតែមានអ្នកគេមកប្រកាសឲ្យវាច្បាស់ថាអូវាគ្មានបានអីទេសុខហ្នឹងកើតពីខ្លួនឯងនេះពុំឈប់ទៅចិត្តព្រះហ្នឹងឥឡូវអញ្ចឹងឈប់ទៅឥឡូវ
រាល់ថ្ងៃហ្នឹងព្រះនៅមានធូបហុយទៅលោមមុខហ្នឹងមកពីគេយល់ថាព្រះហ្នឹងជារោងចក្រផលិតសុកឲ្យគេទេគេនិយាយថ្វាយហ្នឹងលោកព្រះអង្គទៅទេតថាគតបរិណិព្វានហើយគ្មានផលិតសុកឲ្យឯងអីបានទេធ្វើខ្លួនឯងកូនគេហៅថាពុទ្ធអង្គណាមួយលោកចេញមកប្រាប់ចឹងណាពុទ្ធរូបចេះនិយាយទៅចេះហើយថាឥឡូវតថាគតទៅវិញហើយតថាគតឈប់នៅហ្នឹងណាឈប់មកថ្វាយអញ្ចឹងទៀតមិនថាអញ្ចឹងទៅថ្វាយលើសដើមមិនដឹងពុទ្ធចេះនិយាយទិដ្ឋិហ្នឹងវាខ្លាំងអញ្ចឹងណារៀនឲ្យយល់ពាក្យពុទ្ធមួយឲ្យសង្កេតមើលរៀនពីអីសង្កេតហ្នឹងរៀនពីអីសង្កេតហ្នឹងទៅវាកើតអញ្ចឹងមែនអត់អញ្ចឹងណា